ជៀសបានគឺជៀសជៀសវាងចោះណាកុំធ្វើអាក្រក់ដាក់គេវិញបងណាអញ្ចឹងកន្លែងនេះដូចគ្នាអ្នកមានគុណគឺនរណាគេដែលខ្ញុំចង់បញ្ជាក់ហ្នឹងគឺសំខាន់គឺឪពុកម្ដាយរបស់យើងបាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទ CEO Slash Justin មកវិញសាជាថ្មីជាមួយនឹងមេរៀនថ្មីសម្រាប់អប់រំក៏ដូចជាការណែនាំក៏ដូចជាបទពិសោធន៍នៃជីវិតផ្ទាល់របស់ខ្លួនឯងជាមួយនឹងតេតងជាមួយមេរៀនណាដែលយើងអាចថាអប់រំផ្លូវចិត្តខ្លួនឯងឲ្យរឹងមាំបាទបងប្អូនថ្ងៃនេះខ្ញុំមានមេរៀនជាច្រើនដើម្បីការចែករំលែកប៉ុន្តែខ្ញុំគិតថាមេរៀននេះគឺជាមេរៀនមួយដែលខ្ញុំធ្វើវាអាសាធ្វើវាហើយយើងតែងតែអនុវត្តហើយនឹងតែងតែចាំពីវាបងប្អូនណាអញ្ចឹងមេរៀនទី1ដែលខ្ញុំចង់បង្ហាញនៅពេលនេះគឺទាក់ទងជាមួយនឹង3ប្រការដែលយើងត្រូវចងចាំនៅក្នុងជីវិតរបស់យើងបងប្អូនណាបាទអញ្ចឹងមិនថាការចងចាំរបស់យើងយើងត្រូវតែមានគោលការណ៍ត្រូវមានគោលកំណត់មួយថាតើត្រូវតែចាំអ្វីខ្លះក្នុងជីវិតរបស់យើងដើម្បីធ្វើឲ្យជីវិតយើងនេះវាអាចជោគជ័យពីទាំងក្នុងការរស់នៅក៏ជោគជ័យទាំងដែលយើងរៀបចាកលោកទៅបងណាបាទយើងនិយាយនេះទាក់ទងជាមួយនឹងសាសនាបន្តិចហើយនឹងជាមួយនឹងសង្គមយើងបច្ចុប្បន្នបន្តិចដើម្បីឲ្យជីវិតរបស់យើងរស់នៅដោយប្រកបទៅដោយថាភាពស្ងប់ស្ងាត់ក៏ថាគ្រប់គ្រាន់ណាបងប្អូនណាគ្រប់គ្រាន់ហ្នឹងហើយអញ្ចឹងបងប្អូនចំណុចនេះយើងអាចបាននិយាយថា3ប្រការអ្វីខ្លះដែលយើងត្រូវការចងចាំអូខេបងប្អូនអញ្ចឹងទី1បងប្អូនគឺការចាំសេចក្តីស្លាប់នៅចំពោះមុខមនុស្សយើងជាទូទៅគ្រប់គ្នាទាំងអស់គឺកើតមកគឺខ្លួនទទេបាទប៉ុន្តែពេលទៅវិញក៏ខ្លួនទទេមានតែពីរគត់ពីរប្រការគត់ដែលអាចអត់ទៅបានទៅជាមួយខ្លួនយើងណាទី1គឺផលកម្មហើយនិងផលបុណ្យរបស់យើងបើយើងផលបុណ្យយើងអាចចូលឋានសួគ៌បើសិនផលកម្មរបស់យើងយើងអាចចូលនរកពីរទាំងទេបងប្អូនត្រូវធ្វើឲ្យចាំណាអញ្ចឹងនៅសង្គមមួយនេះនៅក្នុងលើលោកនេះបងប្អូនត្រូវតែធ្វើអីអ្វីក៏ដោយត្រូវចេះមានពាក្យថាគ្រប់គ្រាន់អញ្ចឹងពាក្យថាគ្រប់គ្រាន់មានថាយើងធ្វើអ្វីក៏ដោយត្រូវគិតពីបាបពីបុណ្យបងប្អូនណាអញ្ចឹងពេលបងប្អូនគិតពីបាបបុណ្យបានគ្រប់ជុងជ្រោយអញ្ចឹងមានថាយើងរកស៊ីដោយតិចឲ្យចិត្តតិចមិនចេះឈ្នានេះអ្នកអតីហើយក៏មិនចង់ហៅថាភាពលោភលន់ណានឹងមិនមាននៅក្នុងរុំនៅក្នុងបេះដូងរបស់យើងទេអញ្ចឹងបើសិនជាយើងចាំនៅសេចក្តីស្ថិតចំពោះមុខខ្ញុំជឿជាក់បងប្អូននឹងមានភាពស្ងប់ស្ងាត់ឬក៏ភាពតិចចិត្តនៅពេលដែលយើងចេញរកស៊ីបងប្អូនណានៅទី2សេចក្តីល្អដែលគេធ្វើមកចំពោះយើងមានការដឹងគុណមនុស្សជាច្រើនណាតែតែអញជួបហើយអ្នកគេធ្វើល្អជាមួយយើងធ្វើបន់ជាមួយយើងអញ្ចឹងជាវាបំផុតគឺការធ្វើទោសដាក់គេឬក៏សងទោសទៅគេវិញមានថាយើងគេធ្វើគុណដាក់យើងយើងត្រូវតែចាំទៅថាសងគុណដាក់ទៅគេវិញដូចថាពាក្យចាស់គេថាហូបបាយផ្ទះគេមកពេលត្រូវចាំគុណគេមួយជីវិតបាទមួយទៀតគ្រូបង្រៀនមួយថ្ងៃស្មើនឹងគ្រូបង្រៀនមួយជីវិតអញ្ចឹងអ្វីក៏ដោយបើសិនជាគេធ្វើល្អជាមួយយើងជៀសបានគឺជៀសជៀសវាងចោះណាកុំធ្វើអាក្រក់ដាក់គេវិញបងណាអញ្ចឹងកន្លែងនេះដូចគ្នាអ្នកមានគុណគឺនរណាគេដែលខ្ញុំចង់បញ្ជាក់ហ្នឹងគឺសំខាន់គឺឪពុកម្ដាយរបស់យើងឪពុកម្ដាយយើងគឺគាត់បានបង្កើតយើងហើយគាត់បានចិញ្ចឹមយើងឲ្យមិនដឹងរបស់យើងហើយគាត់តែងតែបារម្ភពីយើងជានិច្ចនៅក្នុងសាសនាអ៊ីស្លាមបាននិយាយថាឋានសួគ៌ឬឋាននរកគឺនៅក្រោមបាតជើងម៉ែឪរបស់យើងអញ្ចឹងដូចគ្នាប្រសិនបើយើងធ្វើណាល្អធ្វើគុណជាមួយអ្នកមានគុណរបស់យើងពិតណាស់ផលតបស្នងនឹងមករកយើងវិញអញ្ចឹងបងប្អូនត្រូវចាំកន្លែងហ្នឹងណាអញ្ចឹងការធ្វើល្អមួយនេះយើងនឹងនិយាយវីដេអូក្រោយមកទៀតតើការធ្វើអំពើល្អវាបានផលប្រយោជន៍អ្វីខ្លះទី3ចំណេះដឹងល្អដល់ដែលធ្វើឲ្យយើងរីកចម្រើនត្រូវចាំណាដូចខ្ញុំកំពុងតែនិយាយនេះអ្នកដឹងល្អល្អបងប្អូនត្រូវចាំវាត្រូវយកមកវាអនុវត្តវាហើយត្រូវតែធ្វើយ៉ាងម៉េចក៏ដោយជៀសវាងនៅអ្វីដែលខ្ញុំបានហាមប្រាមឬក៏យើងបានថាគួរធ្វើឬមិនគួរធ្វើអស់នេះហើយចង់និយាយថាចំណេះដឹងដែលយើងឲ្យទៅល្អល្អយើងត្រូវតែចាំវាចាំថ្ងៃនេះពិតថាមិនទាន់ប៉ះជាមួយយើងប៉ុន្តែមួយថ្ងៃក្រោយយើងអាចជួបវាយើងអាចដឹងអូបងគាត់ធ្លាប់និយាយដោះស្រាយវាតាមវិធីសន្តិវិធីបែបនេះបែបនេះអញ្ចឹងណាអញ្ចឹងគឺជីវិតបែបនេះឯងអញ្ចឹងអ្វីដែលយើងត្រូវចាំណាចំពោះខ្ញុំផ្ទាល់ហ្មងគឺ3នេះខ្ញុំតែងតែចាំជានិច្ចទី1គឺស្អីស្លាប់ចំពោះមុខគឺជាបានជៀសរឿងអំពើបាបរឿងដែលអគុណធម៌គឺខ្ញុំមិនធ្វើដាច់ខាតបងប្អូនដែលស្គាល់ខ្ញុំគឺដឹងហើយទី2គឺការធ្វើសេចក្តីល្អឬក៏អ្នកដែលធ្វើល្អជាមួយចំពោះយើងជាពិសេសបំផុតគឺឪពុកម្ដាយបាទឪពុកម្ដាយរបស់យើងទី3ចំណេះដឹងល្អល្អដែលធ្វើឲ្យយើងមានការរីកចម្រើនត្រូវចាំពីចំណេះដឹងអស់ហ្នឹងហ្នឹងបងណាអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការតាមដានវីដេអូហើយនឹងខ្ញុំនឹងមានវីដេអូថ្មីថ្មីល្អល្អជាច្រើនដើម្បីចែករំលែកដល់បងប្អូនអរគ្នាសូមអរគុណ។